Ok, chứ nhóm bật ca tờ nâng follicular mối đại nhóm chọc bò bị poster bỏ kế. Tỏ máu tiết cứ nhóm bật ca tờ nâng rectangle tool.ហើយ rectangle tool នេះគឺខ្ញុំគូសមកល្មមដែលខ្ញុំចង់បានចឹងទៅហើយខ្ញុំនឹងទាញវាឲ្យរៀងកោងទៅនឹងកែមដូចគេចឹងហើយគឺខ្ញុំដោះនៅ link ហើយខ្ញុំដោះ link ហើយគឺខ្ញុំដាក់នៅទំហំដែលខ្ញុំចង់បានចឹងទៅហើយបើសិនជាទាំងអស់គ្នាចង់បានបែបណាទាំងអស់គ្នាទាញឬក៏ដាក់ទំហំឬក៏ដាក់តម្លៃឲ្យកាន់តែធំទៅគឺវានឹងកាន់តែកោងទៅតាមទាំងអស់គ្នាចង់បានហ្នឹងហើយឥឡូវគឺខ្ញុំប៉ុណ្នេះគឺខ្ញុំអូខេហើយគឺខ្ញុំពេញចិត្តហើយចឹងហើយគឺខ្ញុំផាសយកត្មងទៅគឺបានទំហំប៉ុណ្ណឹងហើយបន្តមកទៀតគឺខ្ញុំដាក់វានៅកដាលគឺកដាលនៅកិច្ចការរបស់យើងហ្នឹងបន្តមកទៀតគឺខ្ញុំចង់ដូរទៅនឹងពណ៌ rectangle tool របស់យើងនេះគឺយកពណ៌របៀបរៀងក្រហមរៀងពណ៌ទឹកក្រូចតែរៀងស្រាលតែចឹងទៅរៀងបែកមកពងមាន់ចឹងបងប្អូនគ្នាហើយបន្តមកទៀតគឺខ្ញុំនឹងconvert វាទៅជា smart object ឬក៏បងប្អូនគ្នាចង់ទុកវាជា shape ឬក៏ជាប្រភេទនេះចឹងក៏បានដែរដូចតែគ្នាទេក៏ប៉ុន្តែខ្ញុំដាក់ជា rectangle ដាក់ជាsmart object ទៅគឺងាយស្រួលនៅពេលដែលយើង zoom in zoom out ឬក៏ប្រៀបរួមទៅកុំឲ្យវាបែកទៅនឹង pixel របស់យើងហើយអូខេខ្ញុំយកទំហំប៉ុណ្ណឹងហើយខ្ញុំនឹង align វាឲ្យនៅកណ្ដាលគឺនឹងបង្កើតនៅ layer mask មួយដើម្បី mask វាពីខាងក្រោមមកខាងលើឲ្យរៀងពណ៌រៀងសតិចចឹងណាកុំឲ្យឃើញច្បាស់ពេកតោះមកគឺខ្ញុំចូលមកកម្មវិធី Adobe Illustrator ហើយខ្ញុំនឹងធ្វើជា color grade ដើម្បីដាក់នៅក្នុង background របស់យើងឲ្យស្តៀងគេចឹងទៅហើយខ្ញុំបិទ fill វាហើយខ្ញុំយក stroke គឺ stroke ខ្ញុំគឺខ្ញុំយកពណ៌សហើយរបៀបធ្វើ color grade នេះគឺខ្ញុំបានបង្ហាញឲ្យដែរគឺនៅក្នុងaccount TikTok របស់ខ្ញុំផ្ទាល់ទាំងអស់គ្នាអាចទៅមើលបានពីរបៀបធ្វើ color grade អីចឹងទៅហើយនេះគឺជាវីដេអូពេញឬក៏វីដេអូ detail ដែលតើថាទាំងអស់គ្នាមើលនៅក្នុងវីដេអូ detail នេះអត់ទាន់ទាំងអស់គ្នាអាចទៅមើលនៅក្នុង TikTok បានចំពោះការបង្កើតនៅcolor grade ឬក៏ green អីចឹងណាចឹងទាំងអស់គ្នាអាចទៅមើលបានហើយគឺខ្ញុំបានចូលមកក្នុងកម្មវិធី Adobe Illustrator ហ្នឹងហើយគឺខ្ញុំបង្កើតនៅ color grade ហើយខ្ញុំដាក់ទំហំឬក៏តម្លៃដែលខ្ញុំចង់បានចឹងទៅឧទាហរណ៍ថាខ្ញុំដាក់15គុណនឹង15ចឹងហើយខ្ញុំនឹងយកទៅក្នុងកម្មវិធី Photoshop ហើយ Control V មកហើយយើងដាក់មកនេះយើងដាក់ Control V ហើយយើងយកវាជា Smart Object ហើយនៅពេលដែលយើងផាសទៅគឺវាអត់ចូលនៅក្នុង artboard របស់យើងទេអញ្ចឹងហើយគឺយើងវានៅរៀងឆ្ងាយដែរអញ្ចឹងយើងទាញវាចូលនៅក្នុង artboard របស់យើងអូខេបានប៉ុណ្ណឹងហើយយើងក៏បន្តទៅទៀតយើងចង់ឲ្យ color grade នេះដូចគេចូលនៅក្នុង shape របស់យើងអញ្ចឹងយើង click pin mask វាទៅវានឹងចូលនៅក្នុង rectangle tool របស់យើងហ្នឹងហើយបន្តមក element ដែលសំខាន់គឺ element កៅអីអញ្ចឹងយើង complete fail នៅ project យើងផងគណៈដែលយើងធ្វើបាត់ឬក៏យើងអត់បាន fail គឺពេលខ្លះកុំព្យូទ័រយើង error ទៅគឺទៅហ្មងអញ្ចឹងនៅពេលដែលយើង fail ទៅយើងការពារឬក៏អីចឹងណាបងប្អូនគ្នា5នាទី fail ម្ដងចឹងទៅហើយ element កៅអីនេះគឺខ្ញុំបានយកពីបងម៉ាណែតគឺគាត់បានធ្វើហើយគាត់ឲ្យយើងប្រើ free ផងដែរចឹងបងប្អូនគ្នាអាចទៅមើលបាននៅក្នុង channel របស់បងម៉ាណែតផងដែរអូខេអញ្ចឹងកៅអីគឺខ្ញុំដាក់ចូលមកហើយគឺខ្ញុំអត់បានកែសម្រួលអីឆ្ងាយទេមានតែប្រៀបរួមទៅតាមអ្វីដែលយើងចង់បានអញ្ចឹងណាអញ្ចឹងខ្ញុំដាក់មកគឺខ្ញុំមានកៅអី2មួយរៀងខ្ពស់មួយទៀតរៀងទាបហើយ
ខ្ញុំរៀង detail វាបន្តិចឬក៏ដាក់ទំហំដែលយើងចង់បានអញ្ចឹងអូខេឥឡូវខ្ញុំគិតថាខ្ញុំដាក់ទំហំវារៀងគៀកទៅហើយនៅពេលដែលយើងលើកខ្ពស់ពេកពេលយើងដាក់បដាកែវកាហ្វេយើងចូលវាអាចនឹងកាន់នៅខ្ពស់ទៀតអញ្ចឹងវាអត់ស្អាតទេអញ្ចឹងខ្ញុំទៅយកកែវកាហ្វេរបស់ខ្ញុំគឺកាហ្វេខ្មៅហ្នឹងហើយខ្ញុំមានស្រាប់អញ្ចឹងបងប្អូនគ្នាអាចទៅមើលបាននៅក្នុង website ណាមួយ Pinterest ឬក៏free pick អីចឹងហ្នឹងហើយអញ្ចឹងអានេះខ្ញុំបានមុខអាប់នៅ logo អីចឹងទៅហើយ down មកទៅវានៅជាប់កែម file នេះអញ្ចឹងខ្ញុំនឹងប្រើ tool មួយដើម្បី select វាកាត់ឲ្យស្អាតអញ្ចឹងហ្នឹងហើយឥឡូវខ្ញុំ click ហើយខ្ញុំកាត់ហើយខ្ញុំម៉ាស់វាមួយអូខេហើយអញ្ចឹងខ្ញុំនឹង convert វាទៅ smart object ដូចគ្នាដើម្បីព្រិចព្រមទៅកុំឲ្យវាបែក pixel អញ្ចឹងទៅហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំ convert វាទាំងអស់កែវមួយទៀតយើងមិនបាច់ convert ក៏បានដោយសារតែវាជា smart object ម្ដងហើយដោយសារតែពេលដែលខ្ញុំមុខអាប់ហ្នឹងទៅខ្ញុំដាក់វា convert ទៅ smart object ទាំងអស់អញ្ចឹងមើលទៅ poster យើងគឺបានរៀងគូសមហើយខ្ញុំតម្រាំកែវខ្ញុំអីឲ្យវារៀងសមរៀងស្អាតតិចអញ្ចឹងណាកុំឲ្យមើលទៅឃើញរៀងឆ្កងពេកហើយបងប្អូនគ្នាមើលធ្វើម៉េចឲ្យមកសមអញ្ចឹងណាដាក់នៅកដាលដាក់នៅអីអញ្ចឹងទៅហើយយើងប្រងកែវយើងអីធ្វើតាមខ្ញុំក៏បានឬក៏អ្វីដែលបងប្អូនគ្នាចង់ធ្វើក៏បានដែរបងប្អូនគ្នាអាចឆ្នៃកែវឬក៏ឆ្នៃនៅប្រភេទកៅអីហ្នឹងដាក់ទៅពណ៌ផ្សេងពណ៌សពណ៌អីក៏បានដែរយើងយើងដូរ color ឬក៏ដូរអីនៅ technique ផ្សេងទៀតដែរបងប្អូនគ្នាចង់ឆ្នៃចឹងទៅតែនេះអ្វីដែលខ្ញុំមានហើយចឹងខ្ញុំនឹងធ្វើហើយខ្ញុំនឹងឆ្នៃនៅតាមក្រោយអូខេឥឡូវខ្ញុំគិតថាកែវខ្ញុំប្រិចប៉ុណ្ណឹងទៅវារៀងសមហើយខ្ញុំនឹងទាញវាទៅរៀងក្រមបន្តិចដោយសារតែដូចខ្ញុំនិយាយពីដើមចឹងនៅពេលដែលយើងដាក់កែវរៀងកែវហើយនឹងកៅអីរៀងខ្ពស់ពេកវាធ្វើឲ្យposter របស់យើងហ្នឹងវាដូចរៀងធំឬក៏ឆ្អៀតពេកចឹងហើយនៅយើងបន្ថែមនៅអក្សរឬក៏អីតម្លៃអីចូលទៀតចឹងកុំឲ្យរៀងឆ្អៀតយើងរៀងខិតវាមកក្រោមបន្តិចចឹងទៅអូខេហ្នឹងហើយបងប្អូនគ្នាមើលធ្វើម៉េចឲ្យមកសមចឹងណាជួនកាលខ្ញុំគិតថាប៉ុណ្នេះសមតែបងប្អូនគ្នាមើលទៅគឺថាអូរៀងស្ទើរឬក៏អត់តន់សមអីបងប្អូនគ្នាអាចធ្វើទៅតាមបងប្អូនគ្នាបានហ្នឹងហើយមិនប្រកាសថាបងប្អូនគ្នា follow ខ្ញុំទៅ follow up តាមខ្ញុំទៅស្អាតទាំងអស់ទេពេលខ្លះបងប្អូនគ្នាឆ្នៃបន្ថែមអីទៀតទៅជារសជាតិផ្សេងអញ្ចឹងទៅអូខេអញ្ចឹងខ្ញុំយកប៉ុណ្ណេះទៅហើយខ្ញុំនឹងម៉ាស់កៅអីយើងដោយសារតែខ្ញុំអត់ចង់ឲ្យគេឃើញកៅអីនឹងច្បាស់ពេកទេអូខេអញ្ចឹងខ្ញុំនឹងម៉ាស់ហើយខ្ញុំនឹងម៉ាស់វាពីក្រោមទៅលើផាត់អញ្ចឹងទៅហើយខ្ញុំគិតថាប៉ុណ្ណឹងវាអូខេហើយនឹងខ្ញុំនឹងម៉ាស់កៅអីមួយទៀតគឺខ្ញុំនឹងម៉ាស់ដូចគ្នាដែរកុំឲ្យឃើញច្បាស់ដូចគ្នាអញ្ចឹងទៅហើយគំរូនេះគឺខ្ញុំបានមើលនៅក្នុង website Pinterest បងប្អូនគ្នាអាចត្រង់មើលបានឬក៏មើលតាមរៀមច្បងយើងអីចឹងទៅអូខេខ្ញុំគិតថាប៉ុណ្ណេះវាអូខេហើយខ្ញុំនឹងដាក់ file ហើយ file លើកនេះគឺខ្ញុំធ្វើរៀងសាមញ្ញទេហ្នឹងហើយខ្ញុំប្រើបង្កើត layer ថ្មីនិងខ្ញុំប្រើ brush tool ប្រាស់ឬក៏ប្រាស់យើងធម្មតាហ្នឹងshortcut របស់ប្រាស់ហ្នឹងគឺអក្សរ B ចឹងបងប្អូនគ្នាដាក់ click ទៅហើយកុំយកពណ៌រៀង100%យើងដាក់ opacity វាត្រឹម60ត្រូវទៅ70% បានហើយដោយសារយើងដាក់ខ្មៅពេកវាដូចនៅសកែមអញ្ចឹងវាអត់ស្អាតបានទេអញ្ចឹងយើងដាក់ត្រឹមប៉ុណ្ណឹងទៅហើយយើងហ្វឹកចិត្ត double click វា2ដងអីចឹងនេះជា technique ក្នុងការធ្វើ file របស់ខ្ញុំនៅក្នុង poster មួយនេះហើយបើសិនជាបងប្អូនគ្នាគិតថាអូខ្ញុំធ្វើបែបនេះស្អាតជាងបងប្អូនគ្នាអាច
ប្រាប់ឬក៏បង្ហាញខ្ញុំបានពេលខ្លះខ្ញុំមិនធ្វើទៅវាស្អាតទាំងអស់ទេវានេះលក្ខណៈថាតិចនិចយើងខុសៗគ្នាចឹងទៅអូខេខ្ញុំគិតថា format របស់ខ្ញុំប៉ុណ្ណេះខ្ញុំអូខេហើយចឹងខ្ញុំនឹង click format ខ្ញុំទាំងពីរនេះទៅជា format object ខ្ញុំនឹងចូលទៅកាន់ filter ខ្ញុំយក blur តោះមកខ្ញុំយក caption blur តោះមកខ្ញុំនឹងដាក់ blur ខ្ញុំតែជា8 pixel ហើយតបមកគឺប៉ុណ្ណឹងអូខេហើយចឹងខ្ញុំនឹង double click វា2ដង double click វា2ដងទៅខ្ញុំនឹងដាក់នៅ format ដូចគ្នាតែខ្ញុំរៀង detail វារៀង form តិចចឹងណាកុំឲ្យវាឃើញរៀងឆ្កងចឹងតែហើយនឹងចានេះខ្ញុំនឹង convert វាទៅ format ជាម្ដងទៀតកុំឲ្យវាញ៉ៃខ្ញុំនឹងទាញ format មួយទៀតយកមកដាក់នៅក្នុងកែវយើងមួយទៀតចឹងទៅឲ្យបាន2អូខេមើលទៅខ្ញុំនឹង frame វាឲ្យរៀង form ខ្ញុំគិតថាប៉ុណ្ណេះគឺស្អាតហើយហើយអានេះខ្ញុំមើលទៅវារៀង form ហើយចឹងខ្ញុំនឹងយកប៉ុណ្ណឹងអូខេចឹងបន្ទាប់មកយើងនឹងឆ្នៃដាក់ font បន្ថែមទៀតហើយ font យើងគឺអត់មានអីឆ្ងាយពីកាហ្វេខ្មៅទេចឹងខ្ញុំដាក់text font ខ្ញុំចូលគឺខ្ញុំដាក់មួយកែវត្រឹមតែ3005រៀលតែប៉ុណ្ណោះចឹងប៉ុនខ្ញុំប្រើប៉ុនធម្មតាដែរ Fata ប៉ុនពីច្រើនខ្ញុំប្រើរៀងដែរទេតែខ្ញុំឆ្នៃខ្ញុំអីខ្ញុំលេង effect តិចតួចចឹងទៅតាម poster យើងអញ្ចឹងណាកាលណាយើងលេងវាខ្លាំងពេកពេលខ្លះវាអាចនឹង fab ឬក៏អីរសជាតិនៅ string របស់យើងឬក៏ poster របស់យើងអូខេចឹងខ្ញុំនឹង align វាទៅកដាលគឺខ្ញុំនឹង control A ហើយខ្ញុំដាក់ align វាមកកដាលចឹងទៅអូខេចឹងខ្ញុំយកវារៀងទៅលើបន្តិចហើយខ្ញុំនឹងប្រូមវា Fata យើងចង់ focus ទៅលើតម្លៃនៃកាហ្វេយើងហ្នឹងហើយចឹងខ្ញុំនឹង copy វាមកមួយទៀតខ្ញុំដាក់តម្លៃចូលគឺ3005រៀលហ្នឹងហើយខ្ញុំដាក់អង់គ្លេសចឹងដែរអានេះធ្វើខ្ញុំថាដាក់អង់គ្លេសតែគិតយកទៅដាក់ខ្មែរហ្មងឲ្យរៀង form តិចអូខេខ្ញុំយកប៉ុណ្ណឹងតោះមកខ្ញុំនឹងប្រូព្រិចវាឲ្យមើលទៅវារៀង clean អញ្ចឹងថាយើងចង់ឲ្យតម្លៃយើងលើកឡើងឲ្យរៀងធំជាងគេអូខេខ្ញុំយកប៉ុណ្ណេះហើយខ្ញុំនឹងដាក់វារៀងចូលគ្នាតិចដល់ថាវារៀងគម្លាតគ្នាពេកតម្លៃ3005ណាចឹងខ្ញុំយកប្រហែលជាដក25ហ្នឹងហើយតមកខ្ញុំនឹង copy មួយទៀតខ្ញុំដាក់តែប៉ុណ្ណោះអូខេខ្ញុំ text ចូលហើយ poster នេះគឺខ្ញុំបានផុសនៅក្នុង page របស់ខ្ញុំហើយបងប្អូនគ្នាអាចទៅមើលបានឬក៏ទៅមើលគំរូអីចឹងឬក៏បងប្អូនគ្នាចង់ឆ្នៃមិនក៏បានដែរហើយកន្លែងពាក្យបណ្ណោហ្នឹងខ្ញុំនឹងប្រូមវាឲ្យរៀងតូចបន្តិចសាកណាយើងដាក់ធំពេកវាដូចអត់លោតអញ្ចឹងយើងដាក់វារៀងតូចទៅហើយខ្ញុំនឹងថែមនៅ layer style បន្តិចតួចដូច3005នេះខ្ញុំនឹងដាក់ stroke ខ្ញុំដាក់ប្រហែលជា10 pixel ទេហើយពណ៌គឺខ្ញុំយកពណ៌ទៅនឹងស្តៀងពណ៌ទឹកក្រូចរៀងស្រាលហើយ stroke មួយទៀតខ្ញុំដាក់ពណ៌រៀងចាស់ហើយខ្ញុំនឹងតម្លើងទំហំវាឲ្យរៀងធំជាងមុនតមកទៀតគឺខ្ញុំនឹងគ្រប់វាមួយហើយនឹង blend នេះ option ម្ដងទៀតខ្ញុំនឹងដាក់ shadow ឲ្យវាហើយ shadow គឺយើងដាក់ទៅតាមអ្វីដែលយើងគិតថាវារៀង form ចឹងណាឧទាហរណ៍ថាខ្ញុំដាក់ប៉ុណ្ណេះខ្ញុំនឹងបន្ថយ capacity វាត្រឹម20ចឹងទៅខ្ញុំតម្លើងអ្វីនេះអាយទៅឲ្យរៀង form ចឹងណាអូខេខ្ញុំគិតថាប៉ុណ្ណេះអូខេត
តមកមួយកែវត្រឹមតែអានេះខ្ញុំដាក់ត shadow ទេចឹងខ្ញុំខ្ជិលខ្ញុំ copy យកមក copy ហើយយើងទៅថែមវារៀងសមតិចចឹងណាកុំឲ្យវាឃ្លាតឆ្ងាយពេកអូខេខ្ញុំគិតថាប៉ុណ្ណឹងវាអូខេហើយចាំបើសិនជាទាំងអស់គ្នាចូលចិត្តនៅវីដេអូរបស់ខ្ញុំទាំងអស់គ្នាអាច subscribe នៅ channel TikTok channel YouTube របស់ខ្ញុំបានយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ